បាទសូមគោរពដូចជំរាបសួរទៅដល់ពុកម៉ែបងប្អូនអ៊ំប្រុសអ៊ំស្រីលោកតាលោកយាយណាតើពុកម៉ែបងប្អូនណាខ្លះដែលកំពុងតែមានបញ្ហាជំងឺតម្រងនោមបញ្ហាកាពះពវៀននិងសន្លាក់សរសៃហ្នឹងហើយតើពុកម៉ែបងប្អូនណាខ្លះដែលកំពុងតែស្វែងរកឬមួយក៏ប្រើប្រាស់ផលិតផលអស់ច្រើនហើយអត់សូវបានផលអត់សូវមានប្រសិទ្ធភាពប្រើហើយបានធូរប៉ុន្តែជាក់ស្ដែងវាអត់ជាដាច់ថ្ងៃនេះដែរខ្ញុំបានយកផលិតផលម្យ៉ាងដែលមានឈ្មោះថាក្រមម្សៅត្រីសាឡាពុកម៉ែបងណាសម្រាប់ក្រមម្សៅត្រីសាឡានេះគឺជាផលិតផលមួយដែល unique មែនតើហើយផលិតផលនេះដែរគឺមានការគ្រប់គ្រងពីប្រជាពលរដ្ឋឬមួយក៏ប្រជាជនកម្ពុជាយើងច្រើនមែនតើពុកម៉ែបងណាសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែមានបញ្ហាតម្រងនោមណាគាត់អាសានោមញឹកនោមសល់នោមស្រក់នោមមិនអស់ណានោមទៅឈឺតាមព្រោះនោមអ្នកខ្លះថាទឹកនោមរបស់គាត់នោមមកបពុះអ្នកខ្លះទៅនោមទៅគឺមានអារម្មណ៍ថាទឹកនោមរបស់គាត់ហ្នឹងគឺខាប់ពុកម៉ែបងណាគឺខាប់ពុកម៉ែបងណាសម្រាប់ពុកម៉ែបងដែលកំពុងតែមានបញ្ហាតម្រងនោមណាគាត់អាសាចុកលេងបោះដៃផតហើយគាត់មានអារម្មណ៍ថាក្តៅលើថ្ងាសពុកម៉ែបងណាសម្រាប់ពុកម៉ែបងដែលកំពុងតែមានបញ្ហារលាកតម្រងនោមអាលាកផ្លូវបង្ហូរទឹកនោមឬមួយក៏លាកផ្លោកនោមគាត់អាចមិនសារលបងប្រើបានជាមួយក្រមម្សៅត្រីសាឡានេះពុកម៉ែបងណាសម្រាប់ពុកម៉ែបងប្អូនមួយចំនួននេះក៏គាត់កំពុងតែមានបញ្ហាជំងឺកាពះពោះវៀនណាមិនថាគាត់មានបញ្ហាមេរោគក្នុងកាពះដំបៅកាពះអាលីកាពះដំបៅកាពះពុកម៉ែបងប្អូនណាហ្នឹងហើយអាសាចុកអាសាឆ្អល់ហូបអាហារមិនបានសម្រាប់មិនលក់ហូបអាហារហើយមានអារម្មណ៍ថាចង់ក្អួតចង្អោភើមកជូតាមក្តៅកំពង់កពុកម៉ែបងប្អូនណាអ្នកខ្លះទៅមានបញ្ហាការទល់លាមកពុកម៉ែដោយសារតែកាពះពោះវៀនរបស់គាត់ខ្សោយគឺគាត់មានការទល់លាមកហើយពេលដែលគាត់ប្រឹងបាត់ជើងមែនទែនទៅគាត់ធ្វើឲ្យលាមករបស់គាត់ហ្នឹងល្មិចល្មកពុកម៉ែបងប្អូនណាប្រៀបបានដូចជាអត្តសាចឹងពុកម៉ែបងប្អូនខ្ញុំបញ្ជាក់ណាហ្នឹងហើយពេលខ្លះទៅគាត់លាមករបស់គាត់មានអារម្មណ៍ថាស្អាតបបាក់អង្កាបត់ជើងណាហ្នឹងហើយពេលគាត់បត់ជើងមកមានក្លិនមិនល្អមានក្លិនឆ្អាបពុកម៉ែបងប្អូនណាហ្នឹងហើយសម្រាប់ពាក់ព័ន្ធជាមួយបញ្ហាជំងឺកាពះពោះវៀនហើយសម្រាប់អ្នកខ្លះទៀតគាត់ទទួលទានអាហារមានន័យថាគាត់ហូបចំណីខុសតិចតួចក៏រៀកហូបអីតិចក៏រៀកពុកម៉ែបងប្អូនណាគឺពេលខ្លះទៅគឺរៀកសង់តែខុសខ្លួនឯងហូបអាហារមិនបានទេពុកម៉ែបងប្អូនណាអ្នកខ្លះទៅសង់តែគាត់ទទួលទានអ្វីទៅសង់តែមកវិញទាំងអស់ពុកម៉ែបងប្អូនណាគឺកាពះពោះវៀនរបស់គាត់អត់រំលាយអាហារទេណាហ្នឹងហើយខ្ញុំបញ្ជាក់ពុកម៉ែដែលគាត់មានបញ្ហាជំងឺកាពះពោះវៀនហើយសម្រាប់ពុកម៉ែបងប្អូនមួយចំនួននេះដែលគាត់កំពុងតែមានបញ្ហាណាគេហៅសន្លាក់សរសៃណាដូចគាត់ឈឺចង្កេះឈឺខ្នងឈឺស្មាចុកហើមឈឺកញ្ញាំដៃកញ្ញាំជើងក៏គៀបសរសៃរមូរក្រពើនិងជំងឺស្លាប់មួយចំហៀងខ្លួនពុកម៉ែបងប្អូនណាគាត់មានបញ្ហាឡើងជាតិស្ករឡើងជាតិអាស៊ីតតែគាត់ឡើងជាតិអាស៊ីតខ្លាំងធ្វើឲ្យគាត់តាមកញ្ញោដៃកញ្ញោជើងប្រមាណណាក្តៅបាត់ដៃបាត់ជើងណាស្ពឹកមកតែម្ដងណាពាក់ព័ន្ធជាមួយបញ្ហាម្រាមដៃម្រាមជើងរបស់គាត់ណាស្ពឹកណាតែខ្លះតើឡើងអាសិតខ្លាំងមានការហាបតាមកលៈដៃកលៈជើងពុកម៉ែបងប្អូនណានឹងសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែមានបញ្ហាជំងឺទាំងអស់ហ្នឹងពុកម៉ែបងប្អូនអស់បារម្ភទៅទៅពុកម៉ែបងប្អូនអាចមិនសារលបងប្រើបានជួយក្រមម្សៅត្រីសាឡាពុកម៉ែបងប្អូនណាសម្រាប់ក្រមម្សៅត្រីសាឡាដែរខ្ញុំបញ្ជាក់ពុកម៉ែណាមកកំប៉ុងនេះមានចំនួន30គ្រាប់ពុកម៉ែបងប្អូនអាចប្រើប្រាស់បានរយៈពេល1ខែណាពុកម៉ែបងប្អូនណាសម្រាប់ការទទួលទានយើងទទួលទានមួយថ្ងៃតែមួយគ្រាប់ទេពេលព្រឹកបន្ទាប់ពីពុកម៉ែបងប្អូនទទួលទានអាហារ10ទៅ15នាទីពុកម៉ែបងប្អូនពុកម៉ែបងប្អូនទទួលទានទៅពុកម៉ែបងប្អូនក៏បារម្ភថាអង្គហូបទៅអាចមានការប៉ះពាល់ទៅដល់សុខភាពណាខ្ញុំបញ្ជាក់សម្រាប់ផលិតផលនេះដែរគឺមានការទទួលស្គាល់ពីខាងក្រសួងសុខាភិបាលពេញលេញអញ្ចឹងពុកម៉ែបងប្អូនប្រាប់ប្រាស់ទៅវាមានសុវត្ថិភាពនិងគុណភាពទៅដល់សុខភាពពុកម៉ែបងប្អូនពិតប្រាកដមែនពុកម៉ែបងប្អូនណាហ្នឹងហើយហើយបើសិនជាពុកម៉ែបងប្អូនអំប្រុសអំស្រីលោកតាលោកយាយមើលវីដេអូនេះហើយនៅតែមានចម្ងល់ចង់សាកសួរបន្ថែមតាក់ទងជាមួយផលិតផលក្រមម្សៅត្រីសាឡានេះទៀតពុកម៉ែបងប្អូនអាចខំមកបានណាសម្រាប់លេខទូរស័ព្ទខ្ញុំដាក់លើវីដេអូនេះ3000តែម្ដងងាយស្រួលពុកម៉ែបងប្អូនខំមកណាពុកម៉ែបងប្អូនណាហ្នឹងហើយពុកម៉ែបងប្អូនមួយចំនួនក៏ប៉ិតច្រដងដែរថាក្រុមហ៊ុននៅទីណាណាសម្រាប់ក្រុមហ៊ុនគឺនៅភ្នំពេញពុកម៉ែបងប្អូនណាទីតាំងគឺនៅភ្នំពេញបើសិនជាពុកម៉ែបងប្អូននៅតាមបណ្ដាខេត្តនានាគាត់តែងតែឆ្ងល់ថាបើសិនជាគាត់នៅខេត្តហ្នឹងគាត់ចង់ជឿធ្វើមិនបានពុកម៉ែបងពុកម៉ែបងប្អូនមិនបាច់បារម្ភទេព្រោះយើងមានសេវាកម្មផ្ញើជូនទៅដល់ពុកម៉ែបងប្អូន25ខាត់ក្នុងតែម្ដងណាសម្រាប់សេវាដឹកជញ្ជូនទៀតសោតគឺខាងក្រុមហ៊ុន free ជូនពុកម៉ែបងប្អូនតែម្ដងពុកម៉ែបងណាបាទចុងក្រោយសូមអរគុណសូមជូនពរពុកម៉ែបងប្អូនឲ្យជួបតែសំណាងល្អរកស៊ីទទួលទីមានបានគ្រប់ក្រុមគ្រួសារបាទសូមអរគុណសូមជម្រាបលា